ងមានរាងកាយយល់យកបាទព្រះជាម្ចាំងអើយអារំកូនមួងវីព្រោះតែរាងកាយនាងក្រមលើមកបាទចង់ចាំតែ who you are រំភើបរីករាយតែខ្លួនយ៉ាងច្រើនទៅក្នុង